បាទស្វាគមន៍អ្នកគុននិយមទាំងអស់គ្នាសាច់ជិតថ្មីហើយជួបជាមួយនឹង admin ម្ដងទៀតនៅក្នុង channel ថ្មីក៏ដូចជាសាច់រឿងថ្មីផងដែរដែលមានចំណងជើងថាបលាំងត្រាអាទ្រីចមូលហេតុដែលសារទៅ channel ចាស់ដែលមានឈ្មោះថាពិភពគុននឹងមានបញ្ហាហើយដូចជា admin សម្រាយថាសម្រាយបន្តនៅក្នុង channel មួយនេះតែម្ដងហើយមិនថា admin ទៅដល់ទីណានោះទេ admin ក៏នៅតែបន្តសម្រាយជូនទៅកាន់អ្នកគុននិយមទាំងអស់គ្នាអញ្ចឹងជួបមកដោះស្រាយរឿងរបស់យើងវិញម្ដងយើងក៏បានឃើញថាគណៈបេដាហៅឆិនតាមកមើលក្មេងស្រីម្នាក់នឹងនាងក៏ប្រញ្ញាប សុវតថាតើនេះមិនអីទេមែនអត់ទីហេធ្វើឲ្យក្មេងស្រីម្នាក់នោះមិនថយនឹងការប្រងប្រយ័ត្នព្រមទាំងមើលេចកាចង់ដឹងថាពួកហែលខាត់នឹងមកតាមឬក៏អត់កម្លេចទៅកាន់ស្នាមរបួសដែលបណ្ដាលមកពីពួកហែលខាត់នឹងធ្វើឲ្យនាងគឺពិបាកដើរខ្លាំងណាស់ហើយឆិនមានការបរំក៏បានដើរតាមហើយមើទៅនាងក៏ដូចជាចង់និយាយអ្វីមួយយ៉ាងមកកាន់ហៅឆិនតែនាងគឺមិនអាចនិយាយបាននោះទេប្រសិនថានាងគឺជាមនុស្សកោខណៈពេលដែលហៅឆិនមិនចូលនាងថាកំពុងតែរកអ្វីមួយ គឺអាចមកទីនេះបានគ្រប់ពេលនឹងនិយាយទីកាន់ហើយឆិនថាជួយខ្ញុំផងបងស្រីហើយឆិនលឿនចឹងហើយក៏បានសួរថាអྨិច្ចទេបងស្រីខ្ញុំគឺជាមនុស្សប្រុសណាស់ដំណ្នាក់ការនេះហើយប្រុសក៏ដោយស្រីក៏ដោយมันសំខាន់ទេនោះទេនាងក៏បានប្រាប់ទៅកាន់ហើយឆិនថាឲ្យបញ្ញាម៉ាប់ដល់លើនេះភ្លាមទៅហើយឆិនលឿនចឹងក៏បានសួរថារថគុនប្រុសគឺមិនអាចរត់កិច្ចបាននោះឡើយនឹងដដើជិញមកក៏វាឆាយឆាយថាពេលនេះគាត់ទៅតឡើងដំណ្នៃផងឲ្យរថនោះគឺវាពិបាកតែស្រាប់ពេលនោះហើយឆិនក៏ចាប់អារម្មណ៍ថាដៅរបស់គាត់ដូចជាគំរើកមិនរួចនោះទេក៏លេចទៅមើលឃើញថាមានហលខាត់មួយក្បាលបានមកដល់ហើយរេហល ដតីទៀតក៏បានចូលមកជាបន្តបន្ទាប់គណៈពេលនេះយើងក៏បានឃើញハウឈិនដែលកំពុងតែអសរ័យដោយសារតែពួកគេបានបោះគាត់ឡើងទៅលើនឹងគណៈពេលដែលបិសាចជាចចកកំពុងតែសម្លាញ់រត់ដោះអើដោះខោជែងនឹងក៏ស្រាប់តែハウឈិនប្រញាប់បីនាងរត់តែម្ដងប្រំពេញនីយថាស្មានតែមនុស្សតាមពិតទៅគឺជាបិសាចជាចចកតែទៅសោះហើយក៏ឆ្ងល់មែនទែនហើយអ្វីបានជាបិសាចជាចចកបានមកដល់ទីនេះកើតហើយគណៈពេលដែលハウឈិនកំពុងតែព្យាយាមជួយឃើញថានាងក៏បានឃើញនៅសម្រោះរបស់ハウឈិនត្រូវបានឆ្កូតដោយសារតែແມេចើមួយហើយបើទោះបីជាអ៊ីចឹងハウឈិនក៏នៅតែព្យាយាមរត់បន្តរត់ផង លោកភ ோம் ផ្លោះភងនឹងរត់មកដល់ព្រះសានបាក់បាយមួយហើយនឹងឃើញថាកោបេសាជោចនោះបានមកដល់ព្រមទាំងសកមុខជាហេតុធ្វើហៅឈិនត្រូវតែបញ្ញាប់កိတ်ព្រមពេជ្រនោះផងឡើយគណៈបេដេគាត់ក៏ពឹងទៅមើលលើមិនមិនចាប់អារម្មណ៍នៅខាងក្រោមនៅទីហេដូចនេះក៏បានចំពោះជើងឌូព្រោះប៉ុន្តែឫសតែគាត់គេចិត្តសុភីបរោះហៅឈិនក៏បានយកខ្លួនឯងទៅត្រោមិនអោយនាងត្រូវរបួសនោះឡើយរែបេសាជោចវិញគេក៏បានហោះមកវាយប៉ុន្តែហៅឈិនក៏បានកိတ်ផតអោយហល ក៏គាត់ដើម្បីតតាំងប្រចាំងគ្នាជាមួយនឹងហាវខាត់ម្នាក់នឹងហើយមើលទៅ្អ្វីដៃរបស់ហាវឆិនគាត់មិនមែនជាដៃគូរបស់គេនោះឡើយតែនិយាយมันតวนពត់មកផងនៅហាវឆិនក៏បានស៊ីមួយជើងរបស់ហាវខាត់ព្រមទាំងហោះទៅកាន់នាងម្ដងទៀតហើយយើងមើលទៅទស្សនវិជ្ជាត្រង់នេះគឺពិតជាបន្សល់នៅភាពរ៉ូមែនទិកបន្តិចបន្តួចហើយខណៈពេលដែលកែផ្នែកនេះទាំងពីរក៏គំរពងទៅសម្លឹងដាក់គ្នានេះខ្លានទូចហាវឆិនក៏នៅតែនិយាយប្រាប់នាងថាគុំរំអរអីគាត់នឹងការពៀននាងឲ្យបានដូចជាយើងបាន តែស្របគ្នានឹងហាវឈិនក៏បានដឹកដល់សម្ដីរបស់លោកគ្រូបေါ်សាសនាដែលបានប្រាប់ថាលម្ឿនរបស់ចចកគឺពិតជាលើនហើយឪពុករបស់គេដែលសាហាយគេជាក្រុមញាមស្របពេលនោះឃើញថាបិសាចចចកក៏បានហោះមកហាវឈិនក៏បាននិយាយទៅថាចំណុចខ្សោយរបស់គេនោះគឺជាក្បាលពោះហើយដូចនេះហាវឈិនក៏បានសម្រាលខ្លួនទៅក្រំបិសាចចចកព្រមទាំងបានចាក់នៅបិសាចចចកនោះក៏ដូចជានិយាយថាចំណុចខ្សោយរបស់បិសាចចចកមួយទៀតនោះគឺនៅត្រង់កហើយដូចនេះហាវឈិនក៏បានកាប់ចំកបិសាចចចកមួយ អនុទេនឹងបានសម្រុបមកកាន់ហើយឈិនម្ដងទៀតក៏ដូចជានិយាយថាបន្តឲ្យឯងគឺពុតជាក្មេងពេកហើយដូចជាអ្នកខ្លះអ្នកអគ្នាបានឃើញចឹងមួយដៃរបស់ហាហខាត់នេះគឺពុតជាមិនស្រារនោះទេចេះហើយធ្វើឲ្យហើយឈិនត្រូវតែខ្ទៀតព្រមទាំងរបូតដោយឈើចែងពីដៃហើយគេក៏បានបញ្ជាគូនចៅប្រញាប់ទៅຈັດការលើនាងទូចម្នាក់ហ្នឹងតែស្របពេលនោះយើងក៏បានឃើញថាអ្នកខ្លះហានទូចហើយឈិនក៏នៅតែជាយឹមងើបយ៉ាងរហះហក់ទៅបុកនៅបិសាជោចនោះហើយដោយសារតែបិសាជោចវាមានចំនួនច្រើនពេកក៏បាននិយាយថាពេលនេះគាត់គឺត្រូវតែជាយឹមក៏ដូចជាសម្ឡាប់វាម្ដងមួយ បានម្ដងមួយក្បាលប្រិមមិត្តយេទីមិត្ត្នាក់ក្លាហានគ្រប់ក្រុមគ្រប់បាក់យើងក៏បានឃើញថាគណៈពេដែលអ្នកក្លាហានទូចហើយឆិនប្រាណយុទ្ធសាស្ត្រទាំងអស់របស់គាត់ប៉ះគ្នាជាមួយនឹងហាហខាត់នោះក៏ស្រាប់តែរំពេចនោះផងដែរគាត់ក៏បានគិតចេញម្ដងទៀតហើយដែលខ្លួនពុះពេញតដោយរបួសឃើញហើយឆិនរបូបែបនេះហើយបេសកាជាជော့មិនរវល់ជាមួយនឹងគេនោះទេក៏បញ្ញាប់ទៅរងឲ្យក្មេងស្រីនោះទីតែដំណើរផ្លូវដែរគេទៅមិនងាយស្រួលនោះឡើយប្រោថាគេក៏ត្រូវបានដួលផ្កាប់មុខដោយសារតែហើយឆិនចាប់ បានគ្នារបស់គេហកមកដាក់ហើយឈុនមួយកាញ់ឲ្យខ្ទាតទៅទៀតហើយមិនត្រឹមតែប៉ុណ្្នឹងបេសាចចកក៏បានចាប់កបួយកោហើយឈឿនបោះឡើងទៅលើរួចហើយក៏បានធាក់ឲ្យឈុនមួយជើងទៅទៀតគណៈពេលដែលហើយឈឿនហោះទៅលើມັນទន់នឹង plet ចុះមកក្រោមវិញគេມັນគិតថាឈុនគឺជាខ្មែងនោះឡើយបានហោះឡើងទៅលើតាមបន្ទាប់មកក៏ធាក់ហើយឈុនមួយជើងទៀតឲ្យ plet ចុះមកក្រោមវិញចេះហែធ្វើអ្នកអាហានទួយរបស់យើងគឺពិតជាមានរបបជាតំនឹងហើយយើងក៏បានឃើញថាខ្មែងស្រីទួយគឺពិតជាមានការ មេណះណាជួយនាងទីនោះទេរះខាត់ម្នាក់នឹងក៏បានដាល់សម្ដៅទៅកាន់នាងតែស្របពេលនោះអ្វីដែលគេមិននឹកស្មានដល់គឺថាអ្នកខ្លះទួយハウឈិនបានក្រោកឈរឡើងវិញព្រមទាំងចាក់គេមួយដាវដោយខឹងハウឈិនដែលកបារឿងដ៏ម្លឹងគេក៏បានវាយハウឈិនមួយគ្រញាំនឹងធាក់គេខ្ទាតទៅព្រមទាំងបានបញ្ជាគូនចៅប្រញាប់ស៊ីハウឈិនភ្លាមហើយបន្តទៅបីគេចិត្តស៊ីក៏ដោយハウឈិនមិនខ្លាចនោះទេបានសម្លឹងភ្នែកថ្លាយទៅកាន់បិសាចជចកនោះជាហែធ្វើគេមូលមាល់ក្តាស់ក៏ហើយមែនទែនព្រមទាំងនិយាយថាគេគឺនឹងលែងសោចជាមួយនឹងハウឈិនឲ្យបានស្រប ाइस ិនរួចハウក៏បានទាត់ハウឈិនទៅមកខាង បេសកជនជចកដេតទៀតក៏បានរុំគ្នាទាត់ハウឈិនម្នាក់មួយដៃម្នាក់មួយជើងដែលមើលទៅគឺពិតជាស្របាយរេរៀរដូចជាទាត់បាល់អ៊ីចឹងប៉ុន្តែハウឈិនគាត់គឺមិនងាយស្រួលនោះទេបាក់ឆ្អឹងបាក់ឆ្អែងស្រីរំពងកងពេញប្រ័យណឹងតែម្ដងជាហេតុធ្វើឲ្យក្រុមស្រីតូចនេះគឺពិតជាឈឺចិត្តជំនួハウឈិនមែនទែនបន្តិចទៅត្រូវបានគេទាត់ជិត80ម៉ោងハウឈិនក៏បានរបូតដៃចេញពីដៃទៀតហើយប៉ុន្តែអ្វីដែលធ្វើឲ្យបេសកជនជចកនោះមានការភ្ញាក់ផ្អើលគឺថា ហៅឈិនគឺនៅតែព្យាយាមស្រាវជ្រាវនៅដៃជើងរបស់គាត់ក្រោកឆោឡើងមកវិញចេហៃធ្វយបិសាចជចកនិយាយថាក្មេងនេះគឺពិតជារឹងរូសណាស់នាយីមិនរឹងរូសហ្មត់មុខក្មេងស្រីដ៏ស្អាតផងនោះហើយឃើញថាពេលនេះផងដែរហើយឈិនក៏បានសម្រុកចូលទៅម្ដងទៀតចេហៃធ្វយគេត្រូវទទួលនៅកណ្ដាប់ដៃរបស់បិសាចជចកទៀតហើយមិនត្រឹមតែបណ្ដាងគេក៏បានចាប់ច្បាច់ក៏ហៅឈិនព្រមទៅនិយាយថាពេលហៅឈិនធំទៅមិនដឹងយ៉ាងម៉េចនោះទេហើយនាយីមិនទាន់ចប់ផង ចំណុចទីក៏កំពុងតែវាមករកគ្នាពួកគេទៅតែស្គាល់គ្នាសោះប៉ុន្តែគឺពិតជាមាននូវមនុស្សសេចក្តីតនាមែនទែនហើយឆន្ទៈរបស់យើងក៏នៅតែព្យាយាមសុំទោសទៅកាន់គ្នាស្រីម្នាក់និងដោយសារតែគាត់มันអាចយកឈ្នះនូវបេសកកម្មចុចនោះបានឡើយប៉ុន្តែគាត់ក៏នៅតែនិយាយថានៅព្យាយាមបញ្ជាពេលដែលបានយូរបំផុតលើបែបនេះហើយគ្នាស្រីទូចគឺពិតជារំភើបចិត្តមែនទែនស្របពេលនូវបេសកកម្មចុចគឺពិតជាមានការខាំងសម្បាដោយសារតែគ្នារបស់គេម្នាក់បានស្លាប់បាត់ទៅហើយនោះហើយបើយើង nghĩ ទៅកាន់ហើយឆិនវិញគាត់ក៏បានប្រាប់ទៅកាន់គ្នាស្រីម្នាក់និងថាឲ្យរត់ទៅមុខទៅព្រោះថាប្រាសាទកម្ពុជានៅទីនេះ ហើយស្របពេលដែលបិសាចជោចកំពុងតែសម្រុកចូលមកហើយឆិនក៏នៅតែព្យាយាមក្រោកឆោឡើងនិងបាននិយាយម្ដងហើយម្ដងទៀតហើយនេះត្រូវទៅតែប្រាសាទកំមិតរោគនៅលោកគ្រូបေါ်សារែហើយឆិនផ្ទាល់ក៏បានកាន់ដាវយ៉ាងណែនត្រៀមប្រយុទ្ធជាមួយនឹងបិសាចជោចទាំងនោះជាហេតុធ្វើឲ្យមេស្រីតូចបានយកដាវរបស់នាងចាប់ដាវរបស់ឆិននិងព្យាយាមក្រោកឆោឡើងដើម្បីត្រៀមខ្លួនប្រយុទ្ធស្លាប់រស់ទាំងពីរនាក់ដូច្នេះអ្នកគុននិយមទាំងអស់គ្នាបានឃើញហើយថាកន្លែងនេះគឺពិតជាល្អមែនតើហើយគណៈពេទ្យទាំងពីរ ទៅរាជគមិនស្រីតូចនេះក៏បានប្រាណយុទ្ធសសលបំផ្លាស់ទីរបស់នាងចេញពីទីនេះដោយឡែកខ័ននោះវិញក៏ជាយមរត់មកយ៉ាងលឿនដើម្បីវីប្រហាមមកកាន់ហើយឈិនតែមួយគ្រួយញ៉ាំនេះมันអាចប៉ះពាល់លើរាងកាយរបស់គាត់បាននោះឡើយបែជាត្រូវបានហើយឈិនກັບមួយដាវរបស់គាត់ឲ្យគេខ្ទាតទៅវិញនិយាយទៅកាន់គមិនស្រីតូចទៅនាងក៏មិនអន់នោះដែរល្បឿនទៅលឿនរបស់នាងគឺពិតជាខ្លាំងបានវីទៅកាន់បិសាចចចក់ឲ្យខ្ទាតទៅមួយព្រមទាំងប្រាស់ល្បឿនទៅតាត់នៅបិសាចចចក់មួយទៀតឲ្យខ្ទាតទៅហើយម្ដងមួយប្រព្រឹត្តភ្នែកផងឃើញថាកម្លាំងរបស់នាងក៏បានចាក់ចំកកនៅបិសាចចចក់មួយទៀតហើយថែម មានពេលគ្រុលេតទៅមើលハウឈិនអ្នកខ្លានទូចកំពុងតែប្រយោជន៍ទៀតផងតែយើងបានឃើញជាងគណៈពេដៃハウឈិនហោះទៅកັບបេសាចជោចតែក៏ត្រូវបានបេសាចជោចបានរត់មកបោកគាត់មុនព្រមទាំងយកគ្រញាំចាក់ទម្លុះនៅដើមទ្រូងរបស់ハウឈិនឃើញដូចនេះក្មេងស្រីទូចក៏ប្រញាប់អន្លះទីមកជួយប៉ុន្តែស្របពេលនោះក៏មានបេសាចជោចមួយទៀតមកជួយແມ່គេដូចគ្នាព្រមទាំងបានវាក្មេងស្រីទូចនោះឲ្យខ្ទាតទៅម្ដងទៀតហើយឃើញឱកាសល្អបែបនេះបេសាចជោចទាំងឡាយក៏បានប្រមមូលយុទ្ធសាស្ត្ររបស់គេសម្រុបទៅកាន់ក្មេងស្រីទូចគណៈពេដៃក្មេងស្រីទូចបានបាក់ភ្នែកធំៗមើលទៅ មកឱកាសពួកគេវិញរំពេចនោះផងដែរអារម្មណ៍របស់នាងក៏ហាក់បីដូចជាធ្លាក់ទៅក្នុងរនដៅដោយជ្រើងមួយព្រមទាំងមិនអាចចាប់ឬក៏តោងអវ័យបាននោះឡើយនាងបានលឺនៅសំឡេងតែគេនិយាយថាចាប់ពីថ្ងៃនេះតើឯងមិនមែនជាកូនប្រុសរបស់យើងទៀតនោះទេតែនាងក៏ត្រូវតែសន្នងដំណែងជានារីទេហើយក៏បានឃើញនៅស្រមោលមួយជើងអលឋាននាងគឺមិនអាចមានមិត្តភ័ក្តិក៏ដូចជាមិនអាចមាននៅសេរីភាពនោះឡើយអវ័យដែលរត់តែអាក្រក់ចម្ពោះនាងទៀតនោះគឺនាងត្រូវបានបងនៅវិញ្ញាណទាំង មកខាងក្រៅវិញគណៈពេទ្យក្មេងស្រីទូចអស់សង្ឃឹមបាត់ភ្នែកទាំងយំព្រមទាំងកិត្តថានាងប្រហែលជាត្រូវស្លាប់នៅពេលនោះហើយនាងក៏ត្រូវបានភ្ញាក់ដោយសារតែសំឡេងក្មេងប្រុសទូចម្នាក់បានស្រីថាអត់នោះទេបើភ្នែកឡើងវិញនាងក៏បានឃើញអ្នកខ្លះណាហើយឈិនរបស់យើងក៏បានក្រោកឈរឡើងនិងបានប្រាណលើដាវឈើរបស់គាត់ជាទៅកាប់បិសាចចចកនោះហើយរំពេចនោះផងដែរក៏មានយុទ្ធសាស្ត្រអ្វីមួយបានសំឡាប់នូវបិសាចចចកនោះឲ្យរលាយទៅរីឯបិសាចចចកដតីទៀតគេគឺมันអាចកိတ်ខ្លួនរួចដូចគ្នាក៏ត្រូវបានរលាយដោយសារតែយុទ្ធសាស្ត្ររបស់អ្នកខ្លាំងដ៏សម្ងាត់មួយនិងកលិត ហើយឆិនបន្ទាប់ពីក្រកឆៅឡាងក៏បានលើសំឡេងអ្នកខ្លាំងដល់ចំឡៃម្នាក់ហ្នឹងបាននិយាយថាឯងគឺពិតជាប្រហែខ្លាំងណាស់ហើយឆិនបន្ទាប់ពីសំឡឹងមើលគាត់ពីក្រំទៅលើហើយនោះក៏បានជួយលើកនៅនាងតូចម្នាក់ហ្នឹងឲ្យក្រកឆៅឡាងក៏ដូចជានៅតែចង់ការពារគមីស្រីម្នាក់ហ្នឹងបើទោះបីជាសត្រើទៅនេះមិនមែនជាអ្នកស្អយក៏ដោយអ្នកខ្លាំងអັດកំងម្នាក់ហ្នឹងឃើញដូចនេះហើយក៏បានសម្រាលខ្លួនមកដល់ខាងក្រោមវិញព្រមទាំងនិយាយទៅកាន់គមីស្រីតូចថាត្រូវទៅឡប់ទៅវិញជាមួយនឹងគាត់ រង់ទៅជាមួយនឹងលោកពូនោះទេអ្នកខ្លះបានជាលាយម្នាក់នឹងគឺពុតជាសហាមែនទែនបាននិយាយថាគួរឲ្យសំណោចមួយប្រពេចផ្នែកតែប៉ុណ្ណោះក៏បានមកដល់ក្បែរខាងក្នុងរបស់ហៅឈិននឹងបានដាក់គេមួយដៃចេះហើយធ្វើឲ្យគ្មានស្រីតូចឃើញដូចនេះគឺពុតជាខឹងមែនទែនប៉ុន្តែគាត់ក៏បានប្រាប់នាងឲ្យស្ងប់អារម្មណ៍ទៅនឹងបញ្យលថាអ្វីដែលគាត់ធ្វើគឺចង់ឲ្យគេល្អនោះទេរួចហើយក៏បានព្យាបាលរបស់ឲ្យនាងតូចម្នាក់នឹងក៏ដូចជានិយាយថាគ្រឿងក្នុងរបស់ហៅឈិនគឺត្រូវបានបំផ្លាញដោយសារតែបិសាចជាចចអស់ទៅហើយហើយបើសិនជាຕົកឲ្យគេនៅតែជាយមតតាំងទៀតនោះគឺច្បាស់ជាបំផ្លាញខ្លួនឯងរឹតតែខ្លាំងជាងនេះគ្មានស្រី កាបលើដូចស្នេហហើយក៏បានទៅសុំអោយអ្នកខ្លាំងម្នាក់នឹងជួយសង្គ្រោះដល់គាត់អ្នកខ្លាំងក៏បានយល់ព្រមដើម្បីជេធ្នោមិនអោយនាងរតនាត្នៃទៀតឡើយគឺនៅក្នុងរហូតដល់នាងវឹកហាត់បានសម្រេចជានារីទេភិមិងសរិយតូចកាបលើឈ្មោះនារីទេម្នាក់នេះហើយក៏បាននឹកឃើញនៅរៀងកាយរបស់នាងដែលត្រូវបានដアウトជាច្រើនកំបាត់បើទោះបីជាមានការភ័យខ្លាចប៉ុណ្ណាក៏ដោយតែដើម្បីអោយឈើអ្នកមានគុណរបស់នាងនាងគឺសុកចិត្តពាក់លីបន្ទាប់មកឃើញថាអ្នកខ្លាំងអត់កំាំងក៏ចាប់ផ្ដើមមិនចេញជាយុទ្ធសាស្ត្ររបស់គាត់ ការជួយសឹងគ្រូហើយយុទ្ធសាស្ត្រនៃផ្កានោះគឺពិតជាអស្ចារ្យមែនទែនបានធ្វើឲ្យហើយឈិនហោះឡើងទៅលើក៏ដូចជាជួយព្យាយាមជាបាល់ឲ្យហើយឈិននិងនិយាយថាហើយឈិនគឺពិតជាក្លាហានទាំងអ្នកខ្លួនឯងគ្មាននូវសមត្ថភាពអ្វីសោះហើយក៏និយាយថាគេគឺជាមនុស្សដែលមានតេបកសល់នោះទេតែបើទោះបីជាចឹងក៏ដោយគ្មានស្រីទូចក៏នៅតែអង្វយគាត់ជួយដល់ហើយឈិនចឹងជាហើយធ្វើឲ្យអ្នកក្លាហានម្នាក់ហ្នឹងបានបងខំចិត្តប្រៅនៅឆ្នាំរពាន់ឆ្នាំរបស់គាត់ដើម្បីដុតគំឡោយក៏ដូចជាជួយព្យាបាលតដល់ហើយឈិនការព្យាបាលដោយឆ្នាំទឹករពាន់ឆ្នាំមួយនេះក៏ជាហើយធ្វើហើយឈិនគាត់គឺពិតជា កម្ពុជាការសិកចាំដូចជាត្រូវបានគេទម្លាយនូវរូបរាងកាយរបស់ខ្លួនអ៊ីចឹងដែរឈឺផងស្រ័យផងផ្ទូផងរុំពេជ្រនោះហាវឈិនរបស់យើងក៏ត្រូវបានសំណ្លាប់បាត់ទៅតែតាមរយៈមឺសភិមនៅខាងក្រៅយើងក៏បានដឹងថារបួសក៏ដូចជាឆ្អឹងក្នុងរបស់គាត់ត្រូវបានជាបាត់ជាសះស្បើយដោយជោគជ័យមិនត្រឹមតែប៉ុណ្ណឹងនោះទេជាមួយនឹងឆ្នាំទៅប្រពន្ធឆ្នាំនិងហាវឈិនក៏បានកាន់ឡើងនៅយុទ្ធសាលមួយកម្រិតទៀតផងបតោះមកឃើញថាអ្នកក្លាហានជាល័យម្នាក់ហ្នឹងមិនគិតយូរនោះទេចង់ដាល់ទៅកាន់ដៃ ქმ ាញស្រីម្នាក់ហ្នឹងអីទៅប៉ុន្តែនាងក៏បានបដិសេធនិងបញ្ញត្តរទៅរហាវឈិនហើយក៏បានបោះនៅ ជឿរបស់នាងជាហើយធ្វើអ្នកខ្លាំងម្នាក់នឹងនិយាយថាมันអាចនោះទេព្រោះថាអតិថិទេបានប្រកល់នូវជញ្ជៀននេះមកឲ្យនាងបើទៅបីជាអ៊ីចឹងក្មេងស្រីទូចនាងមិនខ្វល់នោះឡើយក៏នៅតែបំភាកជញ្ជៀននោះឲ្យហើយឆិនទៅដែរព្រមទាំងបានយកដាក់ឲ្យក៏ដូចជាកបូបរបស់ហើយឆិនមកទុកឲ្យគាត់វិញមើលទៅកាន់ក្មេងស្រីម្នាក់នឹងទៅនាងក៏ពិតជាមិនអស់អาลัยពីហើយឆិននោះទេលោកត្រាតែអ្នកក្លាហានបានបង្ខំនាងឲ្យទៅដំណើរផ្លូវចាក់ចែងនាងក៏នៅតែព្យាយាមព្រមទាំងក្រឡេកទៅមើលហើយឆិនរហូតដល់អ្នកខ្លាំងចុម្លាយបានប្រៅនៅយុត្តសាលចាក់ចែងទៅចំណាយសាច់រឿងរបស់យើងពេលនេះក៏ឈានដល់ទីបញ្ចប់ ហើយសម្រាប់អ្នកក្លាហានចង់ដឹងថាសាច់រឿងបន្តទៅជាយ៉ាងណានោះ complied តាមដានទស្សនាជាមួយនឹង admin ទាំងអនខេជាចុងក្រោយអបអរសាទរកុំហុកក៏ឆ្កោងទាំងឡាយដែលការឡើងដោយចេតនាក៏ដូចជាអរគុណសម្រាប់ការគ្រប់គ្រងសម្រាប់ admin នឹងធ្វើតឡប់មកជួបអ្នកក្លាហានក្នុងការសម្រៃរឿងជាបន្តបន្ទាប់ទៀតខណៈពេលនេះ admin bye bye